សហរដ្ឋអាមេរិកឥឡូវនេះបានធ្វើការដាក់ទណ្ឌកម្មបន្ថែមប្រឆាំងទៅនឹងរុស្ស៊ីនិងបេឡារុសមន្ត្រីនៅក្នុងរដ្ឋបាលប្រធានាធិបតីអាមេរិកលោកជូបៃដិននៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះបានធ្វើការដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើជនជាតិរុស្ស៊ីនិងសម្ព័ន្ធមិត្តរបស់ពួកគេ ពួកគេបានដាក់បន្ថែមបកគលចំនួន71នាក់ទៀតនៅក្នុងប្រទេសរុស្ស៊ីនិងបេឡារុសទៅក្នុងបញ្ជីខ្មៅពាណិជ្ជកម្មមន្ត្រីទាំងនោះក៏បានធ្វើការបង្កកនៅទ្របសម្បត្តិរបស់អ្នកណាមពាកក្រសួងការបរទេសរុស្ស៊ីគឺលោកស្រីម៉ារីយ៉ាហ្សាកាវរ៉ូវាផងដែរតំដើមនឹងគ្នានោះពួកគេក៏បានដាក់ទណ្ឌកម្មដោយគ្នានេះដែរទៅលើលោកសាជីរ៉ូដូគីន ដែលជាអ្នកជំនាញមួយរូបនឹងមានតំណែងតំណងយ៉ាងច្បាស់ស្ណិតជាមួយនឹងប្រធានធិបតីរុស្ស៊ីគឺលោក Vladimir Putin ដោយពួកគេជឿជាក់ថាលោក Tsar Rodugin បានជួយគ្រប់គ្រងទ្របសម្បត្តិនៅឯនាយសមុទ្ររបស់លោក Putin